ខេត្តកំពតគឺជាខេត្តមួយស្ថិតនៅប៉ែកខាងត្បូងនៃប្រទេសកម្ពុជាដែលមានចម្ងាយ148គីឡូម៉ែត្រពីទីក្រុងភ្នំពេញមានព្រំប្រទល់ខាងជើងទល់នឹងស្រុកបរសេតខេត្តកំពង់ស្ពឺខាងកើតជិបនឹងស្រុកត្រាំកក់និងស្រុកគិរីវង្សខេត្តតាកែវខាងត្បូងជិបនឹងឈូងសមុទ្រខាងលិចជិបនឹងស្រុកកំពង់សិលានិងស្រុកព្រៃនប់ខេត្តព្រះសីហនុដូចគ្នាដែរខ្សែឆ្នេរដ៏វែងស្ថិតនៅលើឈូងសមុទ្រថៃទៅខាងត្បូងខេត្តកំពតមានទីក្រុងឈ្មោះថាក្រុងកំពតខេត្តកំពតមានប្រជាជន627,884នាក់និងប្រកបដោយស្រុកនិងក្រុងចំនួន8ដែលបានចែកទៅជាឃុំសង្កាត់92ជាមួយនឹងភូមិសរុប477ភូមិខេត្តកំពតមានសំណង់ប្រវត្តិសាស្ត្រជាច្រើនដូចជាផ្ទះផ្សារលក់ទំនិញរោងភាពយន្តសាលារៀនផ្លូវគមនាគមន៍មន្ទីរពេទ្យជាដើមសុទ្ធសឹងជាភស្តុតាងបង្ហាញឲ្យឃើញពីការចាប់អារម្មណ៍របស់ពួកបារាំងនៅលើទឹកដីខ្មែរខេត្តកំពតមួយនេះហើយក៏មានភ្នំបូកគោដែលជាទីចាប់អារម្មណ៍របស់ភ្ញៀវទេសចរជាតិនិងអន្តរជាតិគ្រប់រូបផងដែរនៅលើនោះក៏មានកាស៊ីណូនិងមានកន្លែងកម្សាន្តជាច្រើនដូចជាវាលស្រែ100ទឹកធ្លាក់អាចមើលទេសភាពមកខាងក្រោមយ៉ាងស្រស់ស្អាតដែលអាចចាប់ពពកបានស្រុកទូមាសបានតាំងទីនៅខេត្តកំពតទេសភាពនៃព្រែកកំពតមើលពីក្រុងកំពតក្បែរសាលាខេត្តចំពីមុខភ្នំបូកគោខេត្តតាកែវបានចូលដែនរដ្ឋបាលខេត្តកំពតនៅត្រង់ស្រុកជុំគិរីត្រង់ចំណុចវត្តពុទ្ធគិរីរហូតដល់រមណីយដ្ឋានកំពូលពេជ្រខេត្តកំពតបានបង្កើតឡើងនៅឆ្នាំ1907ខេត្តកំពតមានផ្ទៃក្រឡា4,873គីឡូម៉ែត្រការ៉េខេត្តកំពតត្រូវបានចែកចេញជាក្រុងចំនួន2និងស្រុកចំនួន8ស្រុកដែលនៅក្នុងខេត្តកំពតមានស្រុកអង្គរជ័យស្រុកបន្ទាយមាសស្រុកឈូកស្រុកជុំគិរីស្រុកដងទង់ស្រុកកំពង់ត្រាចស្រុកទឹកឈូបដូរពីស្រុកកំពតក្រុងកំពតបដូរពីស្រុកកំពង់បាយហើយនឹងក្រុងបូកគោបាទនេះគឺជាលក្ខណៈទូទៅរបស់ខេត្តកំពតដូច្នេះដើម្បីស្គាល់ពីខេត្តកំពតកាន់តែច្បាស់ខ្ញុំបានក៏នាំពុកម៉ែបងប្អូនមកស្គាល់ពីប្រវត្តិខេត្តកំពតបាទដូច្នេះកុំឲ្យខាត់ពេលយូរខ្ញុំបាននាំពុកម៉ែបងប្អូនមកស្គាល់ពីឈ្មោះប្រវត្តិខេត្តកំពតខេត្តកំពតគឺជាខេត្តមួយស្ថិតនៅប៉ែកខាងត្បូងនៃប្រទេសកម្ពុជាដែលមានចម្ងាយ148គីឡូម៉ែត្រពីទីក្រុងភ្នំពេញខេត្តកំពតមានព្រំប្រទល់ខាងជើងទល់នឹងស្រុកបរសេតខេត្តកំពង់ស្ពឺខាងកើតជិបនឹងស្រុកត្រាំកក់ស្រុកគិរីវង្សខេត្តតាកែវនិងខាងត្បូងជិបនឹងឈូងសមុទ្រខាងលិចជិបនឹងស្រុកកំពង់សិលានិងស្រុកព្រៃនប់ខេត្តព្រះសីហនុនិងឆ្នេរដ៏វែងស្ថិតនៅលើឈូងសមុទ្រថៃទៅខាងត្បូងដើមកំណើតនៃខេត្តកំពតខ្មែរយើងបានសរសេរនិងអានពាក្យប្រជុំជនកំពតថាកំពតឬកំពតដែលពាក្យនេះបានក្លាយទៅជាឈ្មោះខេត្តហើយឈ្មោះនេះត្រូវបានគេហៅដោយសំដៅទៅលើភូមិមួយដែលអ្នកស្រុកស្គាល់ពីយូរលង់ណាស់មកហើយស្ថិតនៅព្រែកកំពតដែលមានប្រភពមកពីភ្នំដំរីនៅខាងលើដីព្រៃកំពតបន្តិចដែលជាទីប្រជុំជនចិនរស់នៅហៅភូមិព្រៃស្ដុម្ដុំបណ្ដូងខ្មែរយ៉ាងណាក៏ដោយពាក្យថាគុំពតនិងកំពតគេពុំដែលយល់ស្របទៅលើដើមកំណើតនិងឫសគល់នៃពាក្យនេះឡើយទាក់ទងទៅនឹងឈ្មោះកំពតនេះដែរបើតាមសម្ដីអ្នកខ្លះ
ដំណើរថាមានស្ត្រីអ្នកមានធនធានស្ដុកស្ដំម្នាក់ឈ្មោះនាងពោតដែលបានរស់នៅទីនោះជាអ្នកមានឥទ្ធិពលនិងទទួលការលើកដំកើងយ៉ាងខ្លាំងពីអ្នកស្រុកភូមិផងរបងជាមួយដោយសារភោគទ្រព្យមហាសាលរបស់នាងអ្នកស្រុកបានប្រមូលផ្ដុំគ្នាមករស់នៅជុំវិញស្ត្រីនោះតាមបែបសាជីវកម្មគឺរបៀបជាក្រុមមួយដំណោះក្រោយមកថាក្រុមនេះបានคล้ายទៅជាពាក្យក្រុមដូចនេះនៅជិបភូមិឋាននៃក្រុមរបស់នាងពោតមានឈ្មោះជាបន្តបន្ទាប់ថាក្រុមនាងពោតរួចក្រុមពោតដូចគ្នាពាក្យភ្នំពេញកាត់មកពីពាក្យភ្នំដូនពេញដែរចំណែករឿងនិទានមួយដែលប្រហាក់ប្រហែលគ្នានេះដែរបានអំណាលពីស្ដេចព្រះរាមនាសម័យបែកបាក់លងវែកដែលបានរត់គេចចេញពីការបះបោរក្នុងរាជវាំងហើយភៀសព្រះកាយគង់នៅជាមួយមហេសីម្នាក់រួមទាំងពួកអាមាត្យស្មោះត្រង់មួយចំនួនបន្ទាប់មកទៀតមហេសីដែលមាននាមថាអ្នកនាងពោតទ្រង់បានប្រឈួនរួចក៏សោយទីវង្គតនៅទីនោះដើម្បីជាអនុស្សាវរីយ៍យូរលង់តទៅចំពោះស្ត្រីដែលព្រះអង្គសឹកព្រះទ័យជាងគេទើបព្រះអង្គប្រទានឈ្មោះកន្លែងនោះថាកំពោតទស្សនៈផ្សេងគ្នាទាក់ទងនឹងពាក្យកំពោតមួយតាមសម្ដីអ្នកចេះដឹងមួយចំនួនបានអះអាងថាឈ្មោះកំពោតបានមកពីផែនសេឡាចារឹកមួយផ្ទៀងដែលគេប្រទះឃើញក្នុងកតុំស្លឹកមួយដែលគេបោះបង់ចូលស្ថិតនៅក្រោយភូមិកំពោតផែនថ្មនោះមានកម្ពស់30សង់ទីម៉ែត្រដោយមានអមពីចំហៀងនៅផ្ទាំងសេឡាតូចៗពីរទៀតអ្នកស្រុកឲ្យឈ្មោះផ្ទាំងសេឡាចារឹកនោះថាកំពោតហើយក្លាយជាវត្ថុសក្ការៈបូជា2នៅខាងត្បូងបឹងកំពោតគេបានប្រទះឃើញសេឡាចារឹកមួយផ្ទាំងទៀតដែលមានទំហំធំហើយមានសន្តានរូបរាងដូចត្រីក្រពោតស្ថិតក្នុងព្រៃកំពោតមួយប៉ុន្តែទីកន្លែងនោះនៅជ្រៅពោពេញទៅដោយវាលភក់ព្រមទាំងទឹកជំនន់លិចពិបាកចូលទៅដល់ដូចនេះដំណើរតក្រោយមកពាក្យក្រពោតក៏คล้ายទៅជាកំពោតយើងមានទំនោរនៅលើមតិមួយនៃការបកស្រាយទាំងពីរចុងក្រោយដែលសម្រេចអាចឲ្យទទួលយកពីបណ្ដាជនអ្នកចេះដឹងដែលរស់នៅលើទឹកដីនោះពីយូរលង់ណាស់មកហើយជាចុងក្រោយគេបានពន្យល់មួយបែបផ្សេងទៀតតែមិនសូវជាពិតប្រាកដប៉ុន្មានទេគឺពាក្យកំពោតបានចេញពីពាក្យថាកម្ពុជាដែលមានសំឡេងថាកំដូចគ្នាដែលជាឈ្មោះពីដើមមកនៃប្រទេសកម្ពុជាការបង្ហាញពន្យល់បែបសាមញ្ញនៅពាក្យកំខាងលើនេះគេមិនអាចទទួលយកបានដែរដោយឡែកបើតាមឯកសាររបស់លោកឌឿវ៉ាន់បានសរសេរជូនក្រុមទំនៀមទម្លាប់ខ្មែរនៅថ្ងៃទី22ខែសីហាឆ្នាំ1953ថាក្រុងកំពតពីដើមដុះសុទ្ធតែកូនស្មាច់កូនផ្អាវនៅតាមមាត់សមុទ្រដែលសម្រាប់ឲ្យអ្នកជំនួញចតទូកនិងសំពៅតក្រោយមកទៀតមានចិនវៀតណាមចាមខ្មែរទៅសង់កតុំនៅជាកំពតទៅទិសថ្ងៃនៅតាមបណ្ដោយមិត្តព្រែកកំពង់បាយភ្ជាប់ទៅកោះធំដើម្បីរកស៊ីលក់ដូរកន្លែងដែលចាមចិនខ្មែរវៀតណាមសង់កតុំរស់នៅគេសង្កេតឃើញមានផ្ទះជាកំពែតកំពតទើបគេសន្មតហៅថាភូមិកំពតលុះក្រោយមកទៀតមានប្រទេសនៅហើយអ្នកលក់ដូរធ្វើទៀមលក់បាយសម្រាប់ឈ្មួញអមេរិកចិនវៀតណាមជ្វានិងពួកឈ្មួញដែលចតទូកឬអ្នកធ្វើដំណើរឈប់ដើម្បីបរិភោគបាយនៅកន្លែងនោះក្រោយមកអ្នកដំណើរឲ្យឈ្មោះទីនោះថាផ្សារកំពតឬភូមិកំពតថាផ្សារកំពង់បាយនាមបញ្ញត្តិទាំងនោះពីព្រោះប្រើច្របូកច្របល់គ្នាខ្លះហៅថាផ្សារកំពតខ្លះទៀតហៅថាផ្សារកំពង់បាយតែសពថ្ងៃគេហៅថាខេត្តកំពត
រីឯតាមលោក Madrol បាននិយាយថាទីប្រជុំជននៅតាមឆ្នេរសមុទ្រ